សូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel រាត្រីនិទានរឿងថ្ងៃនេះ admin ចេញមកបង្ហាញមុខ ជាធម្មតា admin ចេញវីដេអូនិទានសាច់រឿងអឺផ្សេងផ្សេងហ្នឹងដាក់តែរូបភាពហើយអត់ដែលបញ្ចេញមុខគ្រាន់តែនិទានសាច់រឿងអញ្ចឹងទៅ បានប្រិយមិត្តជួយគ្រប់គ្រងបានស្ដាប់បានអីអញ្ចឹងទៅអឺហើយដោយសារតែ admin ឃើញមួយរយៈនេះមានការបិទ monetize ច្រើនពី channel ផ្សេងផ្សេងដែលអឺដោយ YouTube ចាប់ channel AI អីចឹងទៅណាអញ្ចឹងបានថ្ងៃនេះ admin ចេញមកបង្ហាញមុខដើម្បីឲ្យ YouTube ឃើញថាជាមនុស្សពិតមិនមែនសលេងមិនមែនសលេង AI អញ្ចឹងណាព្រោះ admin record សលេងផ្ទាល់ខ្លួនអីចឹងទៅហើយក៏អរគុណទៅដល់ប្រិយមិត្តដែលបាននៅតែគ្រប់គ្រងនៅតែស្ដាប់ជារៀងរាល់ថ្ងៃស្ដាប់មុនចូលគេងហើយ admin មាន channel អឺនិទានរឿងខ្មោចមួយទៀតបើប្រិយមិត្តចង់ស្ដាប់បែបរឿងរន្ធត់រឿងព្រឺព្រួចរឿងអីចឹងទៅអឺសូមប្រិយមិត្តចូលទៅក្នុង YouTube របស់អឺ admin ឈ្មោះរាត្រីនិទានរឿងហ្នឹងអូស scroll មកក្រោមកន្លែង home ហ្នឹងគឺឃើញអឺ channel ថ្មីរបស់ admin ដែលមានឈ្មោះថាអឺយប់ស្ងាត់ដែល admin អឺនិយាយសាច់រឿងតាក់ទងរឿងបែបរន្ធត់រឿងខ្មោចមន្តអាគមអីផ្សេងផ្សេងហ្នឹងអញ្ចឹងបើសិនជាប្រិយមិត្តចង់ស្ដាប់អឺរឿងបែបរន្ធត់រឿងអីអាចចូលទៅ Subscribe ហើយដាក់សញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីបាននៅវីដេអូអឺបែបរន្ធត់រន្ធត់ផ្សេងផ្សេងហើយ channel នេះក៏សូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានអឺជួយគ្រប់គ្រងហើយអឺនឹងនឹងសង្ឃឹមថាប្រិយមិត្តនឹងនៅតែគ្រប់គ្រង channel របស់ admin បន្តទៀតព្រោះឥឡូវ channel admin អត់ទាន់ដាច់ monetize ទេនៅដើរដំណើរការធម្មតាប៉ុន្តែ admin ចេញបង្ហាញមុខសង្ឃឹមថា YouTube នឹងអត់រករឿង channel admin អញ្ចឹងណាអញ្ចឹងក៏សូមអរគុណទៅដល់ប្រិយមិត្តទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា។